អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានូវព្រះមិត្តទាំងអស់គ្នាជាទីមេត្រីអាណាត់ក្លោចិនបុរសម្នាក់ធ្លាក់ពីលើផ្ទះឈៀមកកក្នុងខួរក្បាលរហូតដល់ផុងរលេះក្បាលអស់លັດតិភាពមើលសូមសម្ប្រសជនមេត្តាជួយផងខេត្តត្បូងឃ្មុំយោងតាមគណនី Facebook មួយដែលមានឈ្មោះថារិទ្ធីស្មុកបានបង្ហោះរៀបរាប់ឲ្យដឹងថា ក្លាក់ពីលើផ្ទះជាមកក្នុងខួរក្បាលមើលអស់លទ្ធភាពរហូតຕົកដល់ភောင်លូលេកក្បាលមួយចំហៀងមិនដឹងថាជួយអ្នកបែបណាមានតែធ្វើវីដេអូព្រោះតែក្តីអ َنَن គ្រួសារធ្លាប់រស់នៅជុំគ្នាធ្លាប់មានផ្ទះសម្បែងនៅខ្លួនឯងព្រោះមានជំងឺលក់មើលជំងឺធ្លាក់ខ្លួនក្រសង្ឃឹមជាមិនជាទីន កូនឃើញឪពុកធ្លាក់ខ្លួនឈឺបែបនេះឈឺចាំតែมันអាចនិយាយចេញសូមបងប្អូនជួយដល់ពួកគាត់ផងគាត់រស់នៅភូមិពាក់2ខុំសេដាស្រុកដំបែខេត្តត្បូងឃ្មុំផងលលាក្បាលមួយចំហៀងធ្វើឲ្យបាត់បងសមរដីសង្ឃឹមថាបងប្អូនសប្បុរសធម៌ដែលមានក្តីអាណិតទាំងខ្មែរនិងខ្មែរអ៊ីស្លាម សូមជួយគាត់ផងអាចទំនាក់ទំនងសួរព័ត៌មានតាមខ្ញុំបាន0976667575ចាឃើញហើយគឺពិតជាអណិតខ្លាំងណាស់លោកពូម្នាក់នេះគាត់គឺជាខ្មែរអ៊ីស្លាមធ្លាក់ពីលើផ្ទះធ្វើឲ្យជាម꼳ក្នុងគ្រួប្រកបាលហើយឥឡូវនេះគឺផុងលលាកបាលទៀតគ្រូសាគាត់អស់លទ្ធភាពមើលអំពាវនាវដល់បងប្អូនសប្បុរសជន ជួយដល់គ្រូសារគាត់ផងពីព្រោះថាមើលជំងឺគាត់នេះលក់អត់ហើយនៅតែមិនជាទៀតចំណែកឯលោកពូវិញសពថ្ងៃនេះគឺស្មារតីរបស់គាត់គឺមិនដឹងនៅនោះទេបាញ់ចាញ់កាយវិការធ្វើអ្វីមួយគឺមិនដឹងខ្លួនគាត់នោះទេជូនការនោះវៃប្រពន្ធខ្លួនឯងរហូតខ يو ភ្នែកក៏មានដែរ តែប្រពន្ធនៅតែត្រមມັນប្រកັນខឹងនឹងលោកពូនោះទេដោយសារតែគាត់មានបញ្ហាយ៉ាងធ្ងន់ធ្ងរបែបនេះចា៎ហើយតេកតងនឹង program នេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច subscribe នឹងរូបកណ្ដឹងដើម្បីទទួលបាន program ថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា